ែបានបូជានៅក្នុងទីខ្ពស់យ៉ាងណាមនុស្សប្រឹងប្រែងក៏រមែងបាននៅភាពជាបុគ្គលខ្ពង់ខ្ពស់ដូច្នោះដែរដំណើរទៅរកភាពអស់ខ្វល់គឺកំណត់ដឹងកិច្ចនៃសុភាវៈព្រោះកិច្ចគ្រប់យ៉ាងគឺសុភាវៈបានធ្វើយ៉ាងរៀបរយមិនមានកិច្ចអ្វីដែលយើងត្រូវធ្វើឬត្រូវខ្វល់នោះឡើយបើយើងដកចិត្តចេញពីអ្នកដែលឈប់ស្រឡាញ់យើងហើយបែរត្រឡប់មកចាប់ផ្ដើមស្រឡាញ់ខ្លួនឯងឲ្យបានល្អវិញនោះយើងនឹងភ្លឺស្វាងក្នុងជីវិតមើលព្រះអាទិត្យរះយ៉ាងស្អាតដកដង្ហើមយ៉ាងធូរពីខ្យល់អាកាសបរិសុទ្ធកុំចេះតែកាត់ទុកក្នុងរឿងដែលថាយើងធ្លាប់ជួយគេច្រើនដងហើយរឿងខ្លះធំដុំទៀតផងនោះព្រោះមនុស្សដែលមើលមិនឃើញសេចក្តីល្អរបស់យើងគឺគេមើលឃើញតែរឿងមួយដែលយើងមិនបានជួយគេម្ដងប៉ុណ្ណោះឯងនេះក៏ជាការពិតដោយបរមត្ថមួយបែបដែរបើយើងតាំងមាំនៅក្នុងសេចក្តីល្អហើយពេលវេលានឹងនាំអារម្មណ៍ល្អមកប្រគល់ឲ្យដោយពិតព្រោះវាជាហេតុផលធម្មជាតិធ្វើល្អហើយកុំទៅខ្វល់គេមិនដឹងឆ្លាតហើយប្រឹងកុំទៅខ្វល់គេអ៊ីសាអត្ថផលកុំទៅខ្វល់អ្នកណាថាល្អឆ្លាតប្រឹងខលអត្ថាបួននេះណាថ្លៃអស្ចារលើសគេដឹង